បាទ Hello សួស្តីប្រិយមិត្តមុខជូជូជូតយតយបាទ OK អ្នកគ្នាចឹងថ្ងៃនេះខ្ញុំបាទ DN ដែលជាប្រុសស្មោះយើងណាបាទគឺបានមកធ្វើវីដេអូវិញឯអ្នកគ្នាគឺថ្ងៃនេះដូចអ្នកគ្នាបានអង្គុយក្នុងតាបណាអញ្ចឹងយ៉ាគឺខ្ញុំប្រាប់អ្នកគ្នារបៀបនៅក្នុងការ register នៅចូលក្នុង Master Club ចឹងណាអ្នកគ្នាវាជាបញ្ហាដែលខ្ញុំជួបតនៅក្នុង Poja Launcher account crack ចឹងណាហ្នឹងហើយហើយមុននឹងចូលដល់វីដេអូអ្នកគ្នាកុំភ្លេចជួយចុច like subscribe បើកសញ្ញាកណ្ដឹងជូនបរិះស្មោះម្នាក់នេះមួយផងបាទតោះតោះកុំឲ្យខាតពេលយូរតែយើងចូលទៅរបៀបធ្វើទាំងអស់គ្នាOK ហ្នឹងហើយអ្នកគ្នានៅពេលអ្នកគ្នាចូលក្នុង Master Club ដំបូងគេបានឲ្យអ្នកគ្នា register អញ្ចឹងណាអ្នកគ្នាធ្វើការអើយ slash register មកបន្ទាប់មកហើយយើងអ្នកគ្នាដាក់លេខកូដហ្នឹងនេះជាលេខកូដឧទាហរណ៍ទេអ្នកគ្នាមិនដាក់តាមយេបន្ទាប់ពីដាក់លេខកូដហើយអ្នកគ្នាមិនចុចបញ្ជូនត្រូវអត់ហ្នឹងហើយបើវាអត់បានអ្នកគ្នាកុំតន់អាយំOK ចឹងអ្នកគ្នាដើម្បីតែអ្នកគ្នាចូល register បានអ្នកគ្នាត្រូវ download VPN របស់ Cambodia យើងគឺរបស់ខ្មែរអ្នកគ្នាខ្មែររបស់ខ្មែរមិនរបស់អាមេរិកណាយើងត្រូវ download ហ្នឹងហើយអ្នកគ្នាបន្ទាប់ពីអ្នកគ្នាធ្វើការ download VPN នៅក្នុង Play Store ហើយអ្នកគ្នាធ្វើការអើយ connect VPN ហ្នឹងមកហើយអ្នកគ្នាធ្វើការ register លេខកូដពីរដងរបស់យើងម្ដងទៀតមកហើយអ្នកគ្នាធ្វើការចុចបញ្ជូនផ្លឹបទៅអ្នកគ្នាហើយលទ្ធផលអ្នកគ្នានឹងទទួលបានគឺហ្នឹងហើយអ្នកគ្នាចឹងបន្ទាប់ពីអ្នកគ្នាធ្វើការ register បានមកអ្នកគ្នាចូលលេងទៅអ្នកគ្នាគឺថាអេមស្រេមខ្លាំងយកតែមានទៀតអ្នកគ្នាហ្នឹងហើយហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងណាអ្នកគ្នាចឹងកុំភ្លេចជួយចុច like subscribe ឲ្យខ្ញុំម្នាក់មួយផងអ្នកគ្នាដើម្បីទទួលបានវីដេអូពីបរិះស្មោះថ្មីថ្មីចឹងអ្នកគ្នាហ្នឹងហើយកុំភ្លេចអ្នកគ្នាគឺខ្ញុំ account នេះគឺខ្ញុំមាន live ចឹងអ្នកគ្នាមួយអាទិត្យប្រហែលជាពីរដងហ្នឹងខ្ញុំអត់សូវ live ចូលរាល់ថ្ងៃទេព្រោះ ABC លុយខ្លាំងមែនតើអ្នកគ្នាហ្នឹងហើយ OK ចឹងមានប៉ុណ្្នឹងទេចាំជួបគ្នាវីដេអូក្រោយហើយជូនពរអ្នកគ្នាផ្លោកកាន់តែធំអាយុកាន់តែវែងអ្នកគ្នាបាទអរគុណ bye bye.